កងទ័ពអាកាសអ៊ុយក្រែនបានប្រកាសការពីថ្ងៃអាទិត្យថាយន្តហោះចម្បាំង F-16 មួយគ្រឿងបានធ្លាក់ឆេះខ្ទេចខ្ទីអំឡុងពេលដែលកំពុងតែបំពេញកាតព្វកិច្ចតាមប្រមាញ់យន្តហោះដ្រូនរបស់រុស្ស៊ីនៅជិតខ្សែត្រៀមជួរមុខបើតាម Q Independent ក្នុងហេតុការណ៍នោះមិនមានអ្នកស្លាប់ឬក៏របួសនៅឡើយខណៈដែលអ្នកបើកយន្តហោះត្រូវបានជម្លៀសចេញដោយសុវត្ថិភាពនិងបញ្ជូនទៅមន្ទីរពេទ្យដើម្បីពិនិត្យសុខភាពផងដែរកងទ័ពអាកាសអ៊ុយក្រែននិយាយថាមូលហេតុនៃឧបទ្ទហេតុធ្លាក់យន្តហោះចម្បាំង F-16 មិនទាន់ត្រូវបានបង្ហើបឲ្យដឹងនៅឡើយទេក៏ប៉ុន្តែបើតាមលោក Dan Kane ប្រធានអគ្គសេនាធិការចម្រុះអាមេរិកយន្តហោះចម្បាំង F-16 អាចត្រូវបាញ់ទម្លាក់ដោយមីស៊ីលរបស់រុស្ស៊ីបើតាម The Guardian នេះគឺជាការខូចខាតនិងបាត់បង់យន្តហោះចម្បាំង F-16 ចំនួន5គ្រឿងហើយចាប់តាំងពីអ៊ុយក្រែនចាប់ផ្ដើមប្រតិបត្តិការយន្តហោះនេះនៅក្នុងខែសីហាឆ្នាំ2024មកអ្នកជំនាញព្រមានថាយន្តហោះដែលមានអាយុកាល50ឆ្នាំមួយនេះមិនខ្លាំងនៅក្នុងសមរភូមិសម័យទំនើបឡើយដោយសារតែវាមានចំណុចខ្សោយមួយចំនួនហើយនោះគឺយន្តហោះចម្បាំង F-16 មិនមានបច្ចេកវិទ្យាបំបាំងកាយដោយយន្តហោះចម្បាំង F-22 ឬ F-35 បញ្ហានេះនាំឲ្យយន្តហោះ F-16 មិនអាចនឹងគេចផុតអំពីប្រព័ន្ធរ៉ាដារបស់សត្រូវជាពិសេសយន្តហោះប្រភេទនេះងាយនឹងបាញ់ទម្លាក់ប្រសិនបើហោះចូលដែនអាកាសរបស់ប្រទេសដែលមានប្រព័ន្ធខែលការពារដូចជា S-400 របស់រុស្ស៊ីជាដើមម្យ៉ាងយន្តហោះ F-16 របស់អ៊ុយក្រែនប្រើប្រាស់ម៉ាស៊ីនតែមួយប៉ុណ្ណោះក្នុងករណីម៉ាស៊ីនយន្តហោះដែលមានតម្លៃ30លានទៅ40លានដុល្លារមួយនេះមានបញ្ហានៅពេលហោះហើរអ្នកបើកបរយន្តហោះគ្មានជំរឿសបដូរម៉ាស៊ីនផ្សេងមកជំនួសនោះទេពលគឺមានតែរងចាំទម្លាក់ទៅតាមដំណើរតែប៉ុណ្ណោះ F-16 គឺជាយន្តហោះស៊េរីចាស់របស់អាមេរិកដែលផលិតឡើងដោយក្រុមហ៊ុន Lockheed Martin នៅឆ្នាំ1976បច្ចុប្បន្នយន្តហោះប្រភេទនេះមិនសូវពេញនិយមសម្រាប់ការប្រើប្រាស់ក្នុងសមរភូមិប្រយុទ្ធនោះទេជាពិសេសសម្រាប់ប្រតិបត្តិការស្ទាក់ចាប់យន្តហោះដ្រូននិងមីស៊ីលសម័យទំនើបរបស់រុស្ស៊ីទ័ពរុស្ស៊ីនៅជួរមុខប្រឈមនឹងការបរាជ័យដោយគ្មានប្រេងឥន្ធនៈចាក់បំពេញយានយន្តសម្រាប់ប្រតិបត្តិការវាយលុកអ៊ុយក្រែនការវាយប្រហារជាបន្តបន្ទាប់ពីសំណាក់កងកម្លាំងអ៊ុយក្រែនទៅលើហេដ្ឋារចនាសម្ព័ន្ធប្រេងរបស់រុស្ស៊ីកំពុងបង្កជាផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅលើការផ្គត់ផ្គង់ប្រេងឥន្ធនៈសម្រាប់ការប្រើប្រាស់របស់ជនស៊ីវិលនិងទាហានរុស្ស៊ីដែលកំពុងបំពេញប្រតិបត្តិការនៅសមរភូមិជួរមុខប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីបានរាយការណ៍ពីបញ្ហាខ្វះខាតប្រេងឥន្ធនៈដែលកំពុងជះឥទ្ធិពលយ៉ាងធ្ងន់ធ្ងរនៅក្នុងជួរកងទ័ពរុស្ស៊ីបញ្ហានេះត្រូវបានគេរាយការណ៍ថាបានបង្កផលប៉ះពាល់ដល់តំបន់ដែលរុស្ស៊ីកាន់កាប់ផងដែរដែលរួមមានខេត្តខឺសិននិង Zaporizhzhia ក្នុងស្ថានភាពនេះស្ថាប័នព័ត៌មាន Kremlin បានធ្វើការស៊ើបអង្កេតពិសេសមួយដើម្បីពិនិត្យមើលស្ថានភាពស្តុកប្រេងឥន្ធនៈរបស់កងទ័ពរុស្ស៊ីនៅក្នុងតំបន់គ្រីមៀអតីតទឹកដីអ៊ុយក្រែនដែលរុស្ស៊ីបានបញ្ចូលជាផ្នែកនៃទឹកដីរបស់ខ្លួនកាលពីឆ្នាំ2014ការស៊ើបអង្កេតនេះក៏បានផ្ដោតលើសមត្ថភាពដឹកជញ្ជូនប្រេងឥន្ធនៈទៅកាន់ឧបទ្វីបគ្រីមៀផងដែរដើម្បីវិតម្លៃថាតើការផ្គត់ផ្គង់អាចបន្តបានឬយ៉ាងណាយោងតាមសារព័ត៌មានរុស្ស៊ី Veskaដែលបានដកស្រង់ព័ត៌មានពីបុគ្គលិកយោធារុស្ស៊ីមួយចំនួនវិបត្តិខ្វះខាតប្រេងឥន្ធនៈដែលបង្កឡើងដោយការវាយប្រហាររបស់អ៊ុយក្រែនទៅលើរោងចក្រចម្រាញ់ប្រេងបានរីករាលដាលទៅដល់តំបន់ជួរមុខនៃការប្រយុទ្ធគ្នារួចទៅហើយប្រភពដដែលបានបញ្ជាក់ថាកងទ័ពរុស្ស៊ីកំពុងជួបប្រទះបញ្ហាធ្ងន់ធ្ងរក្នុងការចាក់ប្រេងសម្រាប់យានយន្តផ្ទាល់ខ្លួននិងម៉ាស៊ីនភ្លើងក្នុងករណីជាច្រើនទាហានត្រូវចំណាយប្រាក់ផ្ទាល់ខ្លួនដើម្បីទិញសាំងក្នុងតម្លៃខ្ពស់ហួសហេតុដោយសារតែការខ្វះខាតប្រេងសម្រាប់ការប្រើប្រាស់នេះលើសពីនេះបុគ្គលិកយោធារុស្ស៊ីមួយចំនួនក៏បានត្អូញត្អែអំពីការដាក់កម្រិតយ៉ាងតឹងរ៉ឹងលើការប្រើប្រាស់ប្រេងឥន្ធនៈសូម្បីតែសម្រាប់គ្រឿងបរិក្ខារយោធាក៏ដោយតាមការរាយការណ៍ការចែកចាយប្រេងឥន្ធនៈត្រូវបានកំណត់ត្រឹមប្រហែល20លីត្រប៉ុណ្ណោះនៅក្នុងមួយគ្រឿងស្ថានភាពផ្គត់ផ្គង់ប្រេងឥន្ធនៈត្រូវបានពិពណ៌នាថាមានភាពលំបាកខ្លាំងជាពិសេសនៅក្នុងតំបន់ដែលរុស្ស៊ីកាន់កាប់ក្នុងប្រទេសអ៊ុយក្រែនដោយកាលពីមុនការដឹកជញ្ជូនប្រេងសាំងប្រហែល20លីត្រត្រូវបានអនុញ្ញាតទៅកាន់ទីតាំងឈរជើងរបស់កងទ័ពប៉ុន្តែឥឡូវនេះបរិមាណនេះបានថយចុះយ៉ាងខ្លាំងបើតាមការដកស្រង់សម្ដីរបស់លោក Mikhail ដែលកំពុងស្ថិតនៅក្នុងតំបន់សមរភូមិ Zaporizhzhia បានបញ្ជាក់ពីបរិមាណប្រេងសាំងត្រឹម15លីត្រឬក៏10លីត្រប៉ុណ្ណោះដែលត្រូវបានអនុញ្ញាតឲ្យមានការដឹកជញ្ជូនហើយគេក៏មិនដឹងថាអ្នកណាជាអ្នកដឹកជញ្ជូនប្រេងសាំងនោះដែរបុគ្គលិកយោធារុស្ស៊ីស្ទើរតែទាំងអស់ដែលបានធ្វើការសន្ទនាជាមួយសារព័ត៌មាន Veska បានបញ្ជាក់ថាទោះបីជាមិនមានការរឹតបន្តឹងក៏ក្រសួងការពារជាតិរុស្ស៊ីផ្គត់ផ្គង់តែប្រេងឥន្ធនៈសម្រាប់គ្រឿងបរិក្ខារយោធាប៉ុណ្ណោះខណៈដែលការប្រើប្រាស់ប្រេងសម្រាប់យានយន្តផ្ទាល់ខ្លួនម៉ាស៊ីនភ្លើងម៉ាស៊ីនអាឈើនិងឧបករណ៍ផ្សេងៗទៀតត្រូវបានទាហានរៀបចំដោយខ្លួនឯង
ជាមួយគ្នានេះដែរបណ្ដាញព័ត៌មានគាំទ្រសង្គ្រាម Z Channels និងក្រុមអ្នកស្ម័គ្រចិត្តដែលរៃអង្គាសប្រាក់ដើម្បីគាំទ្រកងទ័ពរុស្ស៊ីក៏បានរាយការណ៍អំពីការខ្វះខាតប្រេងឥន្ធនៈនៅតំបន់ជួរមុខផងដែរពួកគេបានបង្ហាញការព្រួយបារម្ភអំពីស្ថានភាពនេះដែលកំពុងបង្កផលប៉ះពាល់ដល់សមត្ថភាពប្រតិបត្តិការរបស់កងទ័ពយ៉ាងណាអ្នកស្ម័គ្រចិត្តដែលគាំទ្រសង្គ្រាមរបស់លោកពូទីនឈ្មោះ Anastasia Komarova បានសរសេររៀបរាប់ថាយើងនឹងមិនធ្វើការស្មានទុកជាមុនអំពីវិធានការដែលរដ្ឋាភិបាលឬអ្នកផ្សេងទៀតកំពុងអនុវត្តនោះទេប៉ុន្តែយើងមិនអាចយល់បានថាហេតុអ្វីបានជាប្រតិបត្តិការយោធាពិសេសនៅតែបន្តខណៈដែលនៅជួរមុខពេលខ្លះមានការខ្វះខាតសូម្បីតែសង្ឃសម្រាប់តម្រូវការមូលដ្ឋានយើងមិនស្វែងរកអ្នកទទួលខុសត្រូវឬអ្នកដែលត្រូវស្ដីបន្ទោសនោះទេយើងគ្រាន់តែជួយប៉ុណ្ណោះព្រោះទោះជាយ៉ាងណាក៏ដោយយើងនឹងឈ្នះសង្គ្រាមនេះអ្នកស្ម័គ្រចិត្តរូបនោះក៏បានរាយការណ៍ថាមានការដឹកជញ្ជូនសាំងប្រមាណ270លីត្រត្រូវបានបញ្ជូនទៅកាន់កងវរៈសេនាធំ119របស់រុស្ស៊ីដែលកំពុងប្រតិបត្តិការនៅតំបន់ខឺសិនដើម្បីជួយបំពេញតម្រូវការប្រេងឥន្ធនៈនៅជួរមុខវិបត្តិខ្វះខាតប្រេងឥន្ធនៈក៏បានជះឥទ្ធិពលដល់ក្រុមអ្នកស្ម័គ្រចិត្តដែលគាំទ្រកងទ័ពរុស្ស៊ីផងដែរក្រុម Lights of Sevastopol ដែលជាក្រុមស្ម័គ្រចិត្តគាំទ្រកងទ័ពរុស្ស៊ីបានបញ្ជាក់ថាការបញ្ជូនយានយន្តរបស់ពួកគេទៅកាន់តំបន់សមរភូមិជួរមុខគឺស្ទើរតែគ្មានសោះដោយសារតែស្ថានភាពដ៏លំបាកនិងការខ្វះខាតប្រេងឥន្ធនៈយោងតាមប្រភពព័ត៌មានរបស់ក្រុមនេះការខ្វះខាតប្រេងឥន្ធនៈត្រូវបានរាយការណ៍នៅក្នុងអង្គភាពនិងអង្គភាពរងរុស្ស៊ីមួយចំនួននៅតំបន់គ្រីមៀករណីនេះរួមមានកងវរៈសេនាធំមីស៊ីលប្រឆាំងយន្តហោះទី1096នៃកងពលធំកងទ័ពទី22និងក្រុមប្រយុទ្ធចល័តនៅលើផ្លូវ Highway R280 ក្បែរតំបន់ជង្កើខណៈដែលនៅតំបន់ខឺសិនករណីនេះរួមមានអង្គភាពការពារដែនអាកាសនិងអង្គភាពយន្តហោះគ្មានមនុស្សបើកនៃកងទ័ពចម្រុះទី49របស់សហព័ន្ធរុស្ស៊ីអាញាធររុស្ស៊ីធ្លាប់បានលើកឡើងពីហេតុផលនៃការខ្វះខាតប្រេងឥន្ធនៈនេះដែលបណ្ដាលមកពីការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់អ៊ុយក្រែនលើរោងចក្រចម្រាញ់ប្រេងបន្ទាប់ពីការវាយប្រហារបែបនេះរោងចក្រចម្រាញ់ប្រេងធំៗមួយចំនួនបានកាត់បន្ថយឬបញ្ឈប់ការចម្រាញ់ប្រេងជាបណ្ដោះអាសន្នដែលនាំឲ្យមានការធ្លាក់ចុះនៃការផ្គត់ផ្គង់ក្នុងស្រុកលោក Roman Sviten អ្នកជំនាញផ្នែកយោធានិងជាអតីតអវរសេនីយ៍ឯកនៃកងទ័ពអ៊ុយក្រែនបានបញ្យល់ថាកងទ័ពរុស្ស៊ីកំពុងប្រមូលផ្ដុំធនធានសម្រាប់ការវាយលុកទ្រង់ទ្រាយធំនៅរដូវក្តៅនេះប្រេងឥន្ធនៈត្រូវបានរក្សាទុកក្នុងឃ្លាំងពិសេសហើយចែកចាយទៅកាន់អង្គភាពនានាទោះបីជាកងកម្លាំងអ៊ុយក្រែនកំពុងវាយប្រហារគោលដៅទាំងនេះក៏ដោយនេះបើតាមការបញ្ជាក់បន្ថែមរបស់លោក Roman Sviten លោកបានបញ្ជាក់ពីលទ្ធភាពដែលប្រទេសរុស្ស៊ីនៅតែមានស្តុកប្រេងកាតសម្រាប់យន្តហោះប្រេងម៉ាស៊ូតនិងសាំងគ្រប់គ្រាន់ប៉ុន្តែការវាយប្រហារលើរោងចក្រចម្រាញ់ប្រេងនិងហេដ្ឋារចនាសម្ព័ន្ធពាក់ព័ន្ធគឺមានសារៈសំខាន់សម្រាប់ប៉ះពាល់សមត្ថភាពរយៈពេលវែងរបស់ប្រទេសនេះលោកបានសង្កត់ធ្ងន់ពីគោលដៅនៃការវាយប្រហាររបស់អ៊ុយក្រែនដែលមិនត្រឹមតែរោងចក្រចម្រាញ់ប្រេងប៉ុណ្ណោះទេប៉ុន្តែរួមទាំងឃ្លាំងស្តុកប្រេងយុទ្ធសាស្ត្រផងដែរដូចជាករណីនៅទីក្រុង Rybinsk ដែលត្រូវបានប្រើសម្រាប់ផ្គត់ផ្គង់ប្រេងឥន្ធនៈដល់កងកម្លាំងប្រដាប់អាវុធរុស្ស៊ីនៅថ្ងៃទី2ខែសីហាអ៊ុយក្រែនក៏ត្រូវបានរាយការណ៍ពីការវាយប្រហារទៅលើរថយន្តដឹកប្រេងរបស់រុស្ស៊ីនៅក្នុងតំបន់ Zaporizhzhia ផងដែរនេះបើតាមការចេញផ្សាយរបស់ Channel Telegram ផ្លូវការរបស់លោក Robert Brody ដែលជាមេបញ្ជាការកងកម្លាំងប្រព័ន្ធគ្មានមនុស្សបើករបស់អ៊ុយក្រែនយោងតាមការអះអាងរបស់លោក Brody រថយន្តដឹកប្រេងទាំងនោះត្រូវបានរាយការណ៍ថាកំពុងដឹកប្រេងទៅកាន់តំបន់គ្រីមៀហើយវាត្រូវបានវាយប្រហារនិងបំផ្លាញដោយកងវរៈសេនាតូចទី3នៃកងពលតូចប្រព័ន្ធគ្មានមនុស្សបើកទី414របស់អ៊ុយក្រែនប្រតិបត្តិការនេះត្រូវបានអនុវត្តនៅជិតទីក្រុង Primorsk ដែលស្ថិតនៅក្នុងតំបន់សមរភូមិដ៏សំខាន់មួយតាមរយៈការបង្ហោះវីដេអូគេបានឃើញពីការវាយប្រហារដោយប្រើយន្តហោះគ្មានមនុស្សបើកទៅលើគោលដៅដឹកប្រេងដែលត្រូវបានពិចារណាថាជាផ្នែកមួយនៃខ្សែសង្វាក់ផ្គត់ផ្គង់សំខាន់សម្រាប់កងទ័ពរុស្ស៊ីការវាយប្រហារនេះបង្ហាញពីការបន្តយុទ្ធសាស្ត្ររបស់អ៊ុយក្រែនក្នុងការបំផ្លាញហេដ្ឋារចនាសម្ព័ន្ធផ្គត់ផ្គង់និងធនធានថាមពលដែលគាំទ្រប្រតិបត្តិការយោធារបស់រុស្ស៊ីវីដេអូនេះបង្ហាញពីការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកប្រភេទ Kamikaze ទៅលើក្បួនរថយន្តដឹកប្រេងការវាយប្រហារទាំងនេះបានបង្កឲ្យមានការផ្ទុះយ៉ាងខ្លាំងនិងអគ្គិភ័យឆាបឆេះយ៉ាងសន្ធោសន្ធៅដែលបានបំផ្លាញលើរថយន្តទាំងនោះទាំងស្រុងលោក Robert Brody បានលើកឡើងថាការដឹកជញ្ជូនប្រេងទៅកាន់តំបន់គ្រីមៀកំពុងជួបការលំបាកកាន់តែខ្លាំងឡើងដែលបង្ហាញពីស្ថានភាពកាន់តែតានតឹងនៃខ្សែផ្គត់ផ្គង់ប្រេងឥន្ធនៈរបស់រុស្ស៊ីក្នុងរយៈពេលប្រមាណខែថ្មីៗនេះការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់អ៊ុយក្រែនលើរថយន្តដឹកប្រេងយោធារបស់រុស្ស៊ីនិងយានយន្តយោធាផ្សេងៗទៀត
នៅតំបន់ឆ្ងាយពីខ្សែត្រៀមជួរមុខត្រូវបានរាយការណ៍ថាបានកាត់ឡើងញឹកញាប់ជាងមុនសកម្មភាពទាំងនេះបានបង្កឲ្យមានការរំខានយ៉ាងខ្លាំងដល់ការដឹកជញ្ជូនប្រេងទៅកាន់តំបន់គ្រីមៀនិងទៅកាន់កងកម្លាំងរុស្ស៊ីដែលកំពុងប្រតិបត្តិការនៅសមរភូមិជួរមុខ